សួស្តីបងទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំយកវីដេអូការជក់រត់ដែលយកមកបង្ហាញជូនបងទាំងអស់គ្នាគ្រាន់តែថាខ្ញុំធ្វើក្រោយនេះគឺវាទូចជាងមុនអញ្ចឹងណាបងទាំងអស់គ្នាគឺមានទូចមានធំសម្រាប់ការជក់រត់នេះខ្ញុំនឹងមានផុសវីដេអូនៅក្នុង Channel YouTube របស់ខ្ញុំដែលមានឈ្មោះថា First Flower ពីរបៀបនៃការធ្វើការជក់រត់មួយនឹងដោយសារតែម៉ូដនេះគឺយើងរៀងពិបាកធ្វើបន្តិចព្រោះត្រូវចំណាយពេលយូរខ្លាំងមែនតែនសម្រាប់កាត់ស្រទាប់ផ្កាព្រោះស្រទាប់វាច្រើនខ្លាំងមែនតែនហើយរបៀបនៃការធ្វើស្លឹកខ្ញុំនឹងផុសជូននៅក្នុងវីដេអូផ្សេងមួយទៀតដោយសារធ្វើស្លឹកការជក់រត់មួយនឹងគឺយូរខ្លាំងមែនតែនហើយពិបាកធ្វើអត់ស្រួលគឺវាអត់ស្អាតហ្មងវាកវាអត់ស្អាតហ្មងណាតែសម្រាប់ការជក់រត់របស់យើងនៅពេលដែលបងសាកល្បងធ្វើគឺធ្វើហើយគឺមានអារម្មណ៍ថាយើងស្រឡាញ់របស់ដែលយើងធ្វើតែម្ដងព្រោះវាស្អាតខ្លាំងមែនតែនហ្មងណាវាឡើងដូចផ្កាជក់រត់ពិតប្រាកដអញ្ចឹងនៅខាងក្រៅសង់តែស្អាតជាងផ្កាជក់រត់មែនតែនទៀតណាបងគឺវាស្អាតមានស្រទាប់ផ្ការបស់គេគឺភ្លឹងតែម្ដងហើយសម្រាប់ខ្ញុំគឺខ្ញុំពេញចិត្តមែនតែនហ្មងសម្រាប់បងដែលចង់រៀនធ្វើដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងអាចទៅមើលនៅក្នុងChannel YouTube របស់ខ្ញុំដែលមានឈ្មោះថា First Flower ហើយជួយ Subscribe Channel YouTube ផងអូនម្នាក់មួយផងណាបងដើម្បីទទួលបានវីដេអូថ្មីអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះបាយបាយ